នៅកោះរិចបតពីសាយឡែនមានកតោគឺមានជាតបនៅអង្គុយនៅមាត់ឆ្នេរសម្រាប់ញ៉ាំអាហារហើយយើងអាចជួលគេបានតែនេះយើងយកអាហារយកភេសជ្ជៈឲ្យចូលគេគិតលុយថែមđây anh con ơi sao vậy đi ទីនេះគេហៅថាឆ្នេរកោះរិចបតពីមុនគេហៅកោះសម្ពោចឥឡូវគេហៅកោះរិចបតបាទនៅខេត្តព្រះសីហនុនោះទុកជាអាចជួលគេបានតាមនៅកន្លែងបាននៅឡើយទេជាមួយទៅទៀតខ្ញុំសួរគេនេះមាត់ឆ្នេរនៅឆ្នេរកោះទូចនោះហើយគេហៅថាកោះរិចបត Prince Island ហើយខ្ញុំដើរទៅកោះរិចបតវ៉ាអូវាកំពុងតែHello. This is shop khơi lên, tôm khơi lên nó mọt tất, cái miền rừng chỉ là khơi dồn lên. Sky photo.ឥឡូវនេះយើងមកដល់កោះរិចបតហើយតែពីមុនយើងហៅឈ្មោះថាកោះសម្ពោចអញ្ចឹងនេះគឺជាទស្សនីយភាពនៅខាងកោះរិចបតមានជាស្ពានឈើឡងចូលទៅកោះទូចនោះកោះទូចនោះឯងគឺហៅថាឈ្មោះកោះរិចបតអញ្ចឹងដោយសារវាស្រស់ស្អាតពាក្យថារិចបតគឺលក្ខណៈថាដូចជាកូនស្ដេចអញ្ចឹងទៅកូនស្ដេចគឺស្រស់ស្អាតជាព្រះអង្គអញ្ចឹងយើងដើរលេងទៅតាមនោះមានស្ពានពុលជុំវិញកោះអញ្ចឹងយើងដើរទៅលេងទស្សនាថតរូបលេងទាំងអស់គ្នាតោះ ស្ពានឈើនេះឈ្មោះទៅកាន់កោះរិចបតមុនគេហៅកោះសម្ពោចឥឡូវនេះគេហៅកោះរិចបត
មើល យើងអាចអង្គុយលេងនៅតាមផ្លូវឈើស្ពានឈើឆ្ពោះទៅកាន់កោះទូចមួយហៅថាកោះរិចបុតជើងទៅដែរជើងវែងទៅថ្ងៃនេះមនុស្សច្រើនជាងរាល់ដងខ្ញុំធ្លាប់មកលើកមុនអត់សូវមានមនុស្សចំដូរឈុតហ្នឹងឈុតខ្មៅម្ដងយេ hello តោះទៅមើលកោះតិចមកដល់កោះរិចបុតហើយត្រូវទៅមើលកោះអូពីយកម៉ៃកូនគាត់ទៅកន្លែងនោះ នេះកន្លែងសាងសង់ថ្មីឥឡូវមុនខ្ញុំមកមានទេពីតំធ្វើថ្មីមានកម្មចតាឡើងបានហើយឡើងទៅដល់លើកន្លែងនេះទៀតណា เ
กล้องปืน เ